Abraham Lincoln អ្នកកែប្រែរបបទេសកលនៅសហរដ្ឋអាមេរិក Abraham Lincoln គឺជាប្រធានាធិបតីទី16របស់សហរដ្ឋអាមេរិកនិងជាមេដឹកនាំម្នាក់ដែលត្រូវបានគេស្គាល់ទូទាំងពិភពលោកគាត់គឺជាអ្នកផ្ដល់សិទ្ធិស្មើគ្នាដល់ប្រជាពលរដ្ឋសម្រាប់ដល់គួរឲ្យគោរពសិទ្ធិដើម្បីឈានទៅរកភាពជាមេដឹកនាំ Lincoln ត្រូវតស៊ូព្យាយាមរហូតមកប៉ុន្តែគាត់បានទទួលបរាជ័យជាច្រើនលើកច្រើនសាស្ទើរតែរាប់មិនអស់ក្នុងព្រឹត្តិការណ៍មួយដែលចាត់ទុកថាជាការទទួលជោគជ័យដ៏ធំធេងបំផុតក្នុងឆាកជីវិតរបស់គាត់គឺការប្រកាសលែងឲ្យមានរបបទេសកលហើយគាត់ក៏បានបង្រួមជាតិវិញជាធ្លុងមួយដែលធ្វើឲ្យឈ្មោះរបស់គាត់ត្រូវបានចារឹកទុកក្នុងក្តីចងចាំរបស់មនុស្សជាតិទាំងមូលចំណងចំណូលចិត្តរបស់Abraham Lincoln ចំណងចំណូលចិត្តតាំងពីក្មេងគឺគាត់ចូលចិត្តអានសៀវភៅ Abraham Lincoln កើតនៅក្នុងខ្ទមតូចមួយនៅក្នុងរដ្ឋ Kentucky មានជីវិតក្រីក្រលំបាកតោងយ៉ាកជាខ្លាំងម្ដាយទទួលមរណភាពតាំងពីគាត់នៅក្មេងម្ល៉េះឪពុកជាមនុស្សប្រមឹកតែជាភពសំណាងល្អដែលម្ដាយចង់របស់គាត់បានចិញ្ចឹមបីបាច់មកយ៉ាងល្អ Lincolnពុំមានឱកាសបានទៅរៀននៅសាលាទេព្រោះគាត់ត្រូវទៅជួយធ្វើចំការចំណេះដឹងដែលគាត់មានខ្លះមកនោះគឺសិតតែឆ្លៀតរៀនសូត្រដោយខ្លួនឯងផ្ទាល់តែប៉ុណ្ណោះចំណុចពិសេសរបស់ Lincoln គឺគាត់ចូលចិត្តអានសៀវភៅប្រសិនបើផ្ទះណាមានសៀវភៅល្អល្អគាត់ក៏ទៅសុំខ្ចីយកមកអានពេលខ្លះគាត់ត្រូវធ្វើដំណើរដោយថ្មើរជើងក្នុងចម្ងាយផ្លូវរាប់10គីឡូដើម្បីទៅខ្ចីសភៅត្រឹមតែមួយក្បាលក៏គាត់នៅតែព្រមទៅដែរនៅពេលមានអាយុ19ឆ្នាំ Lincoln បានចែវទូកពីរដ្ឋ Ohio ទៅដល់រដ្ឋ New Orleans គឺនៅទីនោះហើយដែលគាត់បានឃើញទិដ្ឋភាពជីវិតរបស់ពួកទេសកដែលត្រូវគេលក់ទិញដូចសត្វធាតុជាលើកដំបូងដែលធ្វើឲ្យគាត់ដោះគំនិតមួយដើម្បីជួយដោះលែងពួកទេសកទាំងនោះទើបគាត់ងាកមកចាប់អាជីពជាមេធាវីនៅក្នុងរដ្ឋ Illinois Lincoln តែងជួបប្រស្រ័យនិងជួយយកអាសាអ្នកដទៃហើយក៏ចាប់ផ្ដើមមានគេឈ្មោះបោះសម្លេងដោយសារតែការខិតខំប្រឹងប្រែងនិងអំពើសុចរិតទៀងត្រង់ពីពេលនោះមកទទួលតំណែងជាប្រធានាធិបតីដោយចៃដន្យនៅឆ្នាំ1846 Lincoln បានទទួលការជ្រើសរើសឲ្យធ្វើជាសមាជិកសភានៅក្នុងទីក្រុង Washington មួយអាណត្តិតមកនៅឆ្នាំ1858គាត់បានចូលឈ្មោះជាបេក្ខជនក្នុងការបោះឆ្នោតជ្រើសរើសជាសមាជិកប្រសភាតែមិនជាប់នៅពេលនោះគាត់ព្យាយាមប្រកាសនយោបាយរឿងការបំបត្តិរបបទេសកដើម្បីថ្លែងសន្ទរកថាតកតងទៅនឹងរបបទេសកក្នុងរដ្ឋផ្សេងៗទៀតរហូតល្បីខ្ទោខ្ទាទៅទូទាំងសហរដ្ឋអាមេរិកក្នុងឆ្នាំ1860គាត់បានសម្រេចចិត្តចុះឈ្មោះប្រឡងប្រជែងដណ្ដើមតំណែងជាប្រធានាធិបតីឲ្យគណបកសាធារណរដ្ឋហើយដែលត្រូវគេជ្រើសរើសដោយពុំដឹងខ្លួនសោះទាំងដែលខ្លួនគាត់ផ្ទាល់ក៏គ្មានអ្វីសំខាន់អាចប្រៀបស្មើនឹងគូប្រជែងតរតែសោះ
ប៉ុន្តែដោយសារតែខាងគណៈបកប្រជាធិបតេយ្យមានបញ្ហាផ្ទៃក្នុងទើបធ្វើឲ្យ Lincoln ទទួលបានជោគជ័យយ៉ាងច្រើនលើសលប់គ្រាមួយគាត់ត្រូវទៅថ្លែងបាថកថាទើបគាត់ស្លៀកពាក់នៅឈុតខោអាវនិងពាក់មួកតាមសម័យទំនើបដ៏ស្រស់សង្ហាបំផុតនៅពេលដែលគាត់កំពុងតែជិះសេះនោះគាត់ក៏បានពើបប្រទេសនឹងជ្រូកមួយក្បាលកំពុងតែជាប់ក្នុងភក់តាមពិតទៅគាត់អាចជិះឲ្យហួសផុតទៅក៏បានដែរប៉ុន្តែផ្ទុយទៅវិញគាត់បែរជាចុះទៅរកកំណាត់ឈើមកគោះនឹងទាញជ្រូកនោះឲ្យឡើងចេញផុតពីភក់ពីថ្លុកភក់ខោអាវរបស់គាត់ត្រូវប្រឡាក់ភក់ស្រមេស្រមក់ទៅនៅពេលថ្លែងបាថកថាក្នុងថ្ងៃនោះមិនសូវមាននរណាផ្ដោតអារម្មណ៍យកចិត្តទុកដាក់និងចាំនៅពាក្យសម្ដីរបស់គាត់ប៉ុន្មានទេតែគេបែរជានាំគ្នានិយាយពីមាត់មួយទៅមាត់មួយពីសណ្ដានចិត្តនិងសេចក្តីមេត្តាដែលគាត់មានទៅវិញនេះគឺជាការចងចាំមួយដែលជនជាតិអាមេរិកាំងតែងរំលឹកប្រកបដោយមោទនភាពជានិច្ចចំពោះទង្វើរបស់មហាបុរសរូបនេះមូលហេតុនៃសង្គ្រាមស៊ីវិលសង្គ្រាមស៊ីវិលមានកាលពីជាង100ឆ្នាំមុនកន្លងមកហើយនៅក្នុងសហរដ្ឋអាមេរិកគឺរវាងបណ្ដារដ្ឋភៀកខាងជើងនិងបណ្ដារដ្ឋភៀកខាងត្បូងដើម្បីកំណត់ឲ្យដឹងច្បាស់ថាតើរដ្ឋខាងណាមានអំណាចគ្រប់គ្រងលើខ្លួនឯងបានកម្រិតណារឿងសំខាន់ដែលកើតឡើងគឺថាតើប្រជាជននឹងគឺថាតើប្រជាជននឹងនៅតែអាចមានសិទ្ធិលើពួកទេសកបានដែរឬទេបានដែរឬយ៉ាងណាដែលរដ្ឋភៀកខាងត្បូងព្រមទទួលស្គាល់ប៉ុន្តែមហាជនអាមេរិកភៀកច្រើនមានទស្សនៈថាការធ្វើជាម្ចាស់លើទេសកគឺជារឿងមិនត្រឹមត្រូវក្រោយមកបណ្ដារដ្ឋខាងត្បូងក៏បានប្រកាសផ្ដាច់ខ្លួនចេញពីរដ្ឋហើយអ្នកដែលខិតខំប្រឹងប្រែងក្នុងការបង្រួបបង្រួមរដ្ឋភៀកខាងត្បូងនិងភៀកខាងជើងឲ្យមានជាសហរដ្ឋអាមេរិកតែមួយនោះគឺអាប់រ៉ាហ៊ីម លីនខុននេះឯងរដ្ឋធម្មនុញ្ញទប់ស្កាត់របបទេសកដោយសារតែរដ្ឋធម្មនុញ្ញដែលបានចែងថាការជួញដូរទេសកគឺជារឿងត្រឹមត្រូវតាមច្បាប់ទៅបណ្ដាអ្នកដឹកនាំដែលចង់បង្រួមរដ្ឋទាំង3រដ្ឋសំទោសរដ្ឋទាំង13ដែលមានផ្ទៃដីដ៏ធំធេងនេះឲ្យរួមបញ្ចូលគ្នាបានកាន់តែឆាប់ក៏នាំគ្នាខិតខំកែតម្រង់ឲ្យកើតច្បាប់បំបត្តិទេសកឡើងដោយរំពឹងថារបបទេសកដែលមានក្នុងរដ្ឋខាងត្បូងគង់តែនឹងរលាយសាបសូន្យទៅដោយខ្លួនឯងដូចនៅរដ្ឋខាងជើងអញ្ចឹងដែរក្នុងឋានៈជាប្រធានាធិបតី Lincoln បានធ្វើសច្ចាប្រណិធានថាខ្លួននឹងគ្រប់គ្រងនៅរដ្ឋធម្មនុញ្ញច្បាប់នេះហើយការដែលគេប្រកាសសង្គ្រាមឡើងនោះគឺដោយសារតែរដ្ឋខាងត្បូងប្រព្រឹត្តផ្ទុយនឹងច្បាប់រដ្ឋធម្មនុញ្ញនេះឯងអំពើហិង្សាកាន់តែកើនឡើងទ្វេឡើងកាន់តែកើនទ្វេឡើងសង្គ្រាមកាន់តែរីករាលដាលធំឡើងជាលំដាប់កងកម្លាំងសហព័ន្ធត្រូវគេវាយបង្ក្រាបជាច្រើនលើកច្រើនសាមានពលរដ្ឋមកពីទ្វីបអឺរ៉ុប
ក៏កាន់តែមិនសូវល្អអ្វីប៉ុន្មានអង់គ្លេសធ្វើបើមានអេរីយ៉ាបតគ្រប់ត្រួតភាគីសហព័ន្ធប៉ុន្តែគេចង់បានកបាស់ពីភាគខាងត្បូងចំណាយប្រទេសដតីក៏មានទំនោរដូចគ្នានេះដែរទូតរបស់រដ្ឋាភិបាលបានដាស់តឿនលោក Lincoln ថាដើម្បីស្ដារស្ថានភាពនេះបានលុត្រាតែអាចយកជ័យជំនះផ្នែកយោធាឲ្យឃើញត្រចះត្រចង់ម្ដងសិនឬមួយបើមិនដូច្នោះទេគេគួរតែប្រកាសលុបបំបាត់របបទីសកតែម្ដងទៅដើម្បីបំពេញចិត្តពួកកម្មករជនជាតិអឺរ៉ុបដែលកំពុងតែប្រឆាំងនឹងរបបទីសកយ៉ាងខ្លាំងក្លាដែរនោះវិធានការចុងក្រោយ Lincoln បានកោះប្រជុំរដ្ឋមន្ត្រីនៅសតវិមានរដ្ឋមន្ត្រីក្រសួងការបរទេស William Henry Seward បានបកស្រាយឲ្យឃើញថាប្រសិនបើយើងហ៊ានប្រកាសលុបបំបាត់របបទេសកលភ្លាមៗនោះយើងនឹងត្រូវគេវាយតម្លៃថានេះគឺជាសញ្ញាបៀចុងក្រោយរបស់រដ្ឋាភិបាលដែលកំពុងត្រដរខ្ចោះនឹងប្រៀបហាក់ដូចជាកំពុងតែដង្ហើយហៅរោគជំនួយជ្រុំជ្រែងណាមួយផ្ទុយទៅវិញប្រសិនបើយើងទទួលជោគជ័យដោយកម្លាំងទាហានម្ដងណាហើយនោះទៅជាការប្រសាទលោក Lincoln ក៏យល់ស្របតាមគំនិតនេះរយៈពេលជាង2ខែមកនេះកងទ័ពសហព័ន្ធត្រូវខំប្រឹងត្រដោតបទល់នឹងវិបត្តិដ៏ធ្ងន់ធ្ងរស្ទើរតែដកដង្ហើមមិនរួចទីបំផុត Lincoln ក៏រកបានមេទ័ពដ៏ឆ្លៀសវៃពីររូបគឺអាដាមសណៃ Grant និងអាដាមសណៃ Sherman កងកម្លាំងភៀកខាងជើងមានល្បិចកលយុទ្ធសាស្ត្រសង្គ្រាមខ្ពស់ជាងកងកម្លាំងភៀកខាងត្បូងធ្វើឲ្យអាដាមសណៃ Ely មេបញ្ជាការទ័ពខាងត្បូងព្រមចុះចាញ់5ថ្ងៃបន្ទាប់មកលោក Lincoln ក៏បានប្រកាសលុបរបបទីសកលចោលដែលជាចំណុចបង្កឲ្យមានចម្រងចម្រាស់យ៉ាងស្រួចស្រាលមួយឡើងដែលតម្រូវឲ្យមានការជជែកដេញដោលយ៉ាងក្តៅគគុកលើសពីសម័យខូសនារបស់ឆ្នោតរដ្ឋប្រធានាធិបតីទៅទៀតដោយសារតែមានគោលដៅយ៉ាងមុតមាំដើម្បីធ្វើការបញ្ឈប់សង្គ្រាមនោះ Lincoln បានឡើងថ្លែងពន្យល់និងអត្ថាធិប្បាយយ៉ាងច្បាស់លាស់ថានេះគឺគ្រាន់តែជាការប្រកាសក្នុងជំហានដំបូងប៉ុណ្ណោះប្រកាសលុបចោលរបបទីសកលនៅថ្ងៃប្រហោះទី1ខែមករាឆ្នាំ1863បន្ទាប់ពីប្រធានាធិបតី Lincoln ចេញទៅទទួលភ្ញៀវតាមទំនៀមទម្លាប់ថ្ងៃចូលឆ្នាំថ្មីហើយគាត់ក៏ដើរតម្រង់ទៅកាន់តុកធ្វើការជាមួយនឹងឯកសារចុងក្រោយនៃការប្រកាសលើកសន្តោសនៃការប្រកាសលែងឲ្យមានទីស្កប់គាត់ទាញប៊ិចមកដាក់ពីលើឯកសារច្បាប់នោះហើយនិយាយជាមួយមន្ត្រីក្រសួងការបរទេសថាបើឈ្មោះរបស់ខ្ញុំត្រូវចារឹកទុកក្នុងប្រវត្តិសាស្ត្រដោយសារតែទង្វើរបស់ខ្ញុំនៅពេលនេះហើយប្រសិនបើដៃរបស់ខ្ញុំញ័រនៅពេលដែលចុះហត្ថលេខាលុបចោលរបបទីសកលមួយច្បាប់នេះនោះប
េលមានអ្នកមកត្រួតពិនិត្យមើលឯកសារនេះគេមុខជាលន់មាត់ដូចគ្នាថាអាគាត់នឹងស្ទាក់ស្ទើរទីតា Lincoln លើកបិចឡើងម្ដងទៀតហើយពោលថាក្នុងមួយជីវិតរបស់ខ្ញុំនេះខ្ញុំមិនដែលមានអារម្មណ៍ជឿជាក់ថាបានធ្វើនៅរឿងដែលត្រឹមត្រូវឲ្យស្មើនឹងការចុះហត្ថលេខាលើឯកសារមួយសន្លឹកនេះឡើយបន្ទាប់មកគាត់ក៏ចុះហត្ថលេខាយឺតៗមួយៗតែប្រកបដោយធម៌ពលព្រឹត្តិការណ៍សំខាន់កើតនៅថ្ងៃទី12ខែកុម្ភៈឆ្នាំ1809ក្នុង Harden សហរដ្ឋអាមេរិកក្នុងថ្ងៃទី4ខែមីនាឆ្នាំ1861ទទួលតំណែងជាប្រធានាធិបតីទី16ថ្ងៃទី15ខែមេសាឆ្នាំ1861 Lincoln ប្រកាសកេនទីហ៊ានស្ម័គ្រចិត្តចំនួន 75,000 នាក់ដើម្បីធ្វើសង្គ្រាមថ្ងៃទី19ខែមេសាឆ្នាំ1861ចាប់ផ្ដើមប្រតិបត្តិការឡោមព័ទ្ធកំពង់ផែរបស់រដ្ឋដែលបំបីខ្លួនតែមិនអាចទប់ស្កាត់ការបញ្ជូនទំនិញពីបរទេសដែលនាំចូលមកក្នុងរដ្ឋដែលត្រូវឡោមព័ទ្ធបានទាំងអស់ទេក៏ប្រជុំគណៈរដ្ឋមន្ត្រីនៅសេតវិមានដើម្បីប្រើវិធានការចុងក្រោយនៅខែកក្កដាឆ្នាំ1862នៅថ្ងៃទី1ខែមករាឆ្នាំ1863ប្រកាសអិសរភាពដល់ទាហានក្នុងប្រទេសទាំងមូលខែវិច្ឆិកាឆ្នាំ1864ជាប់ឆ្នោតជាប្រធានាធិបតីអាណត្តិទី2ត្រូវគេលួចធ្វើឃាតនៅថ្ងៃទី15ខែមេសាឆ្នាំ1865បើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនៅវីដេអូខ្ញុំបានសូមចូលរួម comment និងចុច subscribe ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តទៀតបាទសូមអរគុណ